សួស្តីពុកម៉ែបងប្អូនអរគ្នាបាទនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងចែករំលែកទាក់ទងនឹងការបង្កើត brand channel បាទ brand channel នេះគឺយើងអាចបង្កើតហើយយើងអាចធ្វើការ post ឬក៏ upload វីដេអូចូលទៅក្នុងនឹងបានបាទហើយយើងអាចធ្វើការបង្កើត brand channel ជាច្រើនទៀតដោយសារតែនៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញទាក់ទងនឹងការបង្កើត main channel ហើយអញ្ចឹង main channel គឺជា channel សំខាន់ឬក៏ជា post សំខាន់ដែលធ្វើការគ្រប់គ្រងទៅលើ brand channel អញ្ចឹងនៅពេលដែលយើង post វីដេអូឬក៏យើង upload វីដេអូដើម្បីធ្វើការរកលុយជាមួយនឹងក្រុមហ៊ុន YouTube អីគឺយើងមិនអាច post ជាមួយនឹង main channel បានទេគឺយើងត្រូវតែបង្កើត brand channel ដើម្បីធ្វើការ post ឬក៏ upload វីដេអូនៅពេលដែលយើងគ្រប់គោលការណ៍គឺយើងអាចធ្វើការស្នើសុំជាមួយនឹងក្រុមហ៊ុន YouTube ដើម្បីធ្វើការរកលុយជាមួយនឹងក្រុមហ៊ុន YouTube បានអញ្ចឹងនៅពេលដែល brand channel ណាមួយមានបញ្ហាគឺវាអត់ប៉ះពាល់ដល់ main channel ទេអញ្ចឹងយើងអាចបង្កើត brand channel បានរាប់រយស្ថិតនៅក្រោម main channel ហើយ brand channel ហ្នឹងយើងអាចត្រៀមឈ្មោះត្រៀមអីទៅដែលគិតថាងាយស្រួលក្នុងការ search ឬក៏ស្វែងរកក្នុង YouTube channel ឬក៏ក្នុង YouTube អញ្ចឹងពុកម៉ែបងប្អូនអាចដាក់ឈ្មោះងាយៗហើយខ្លីទៅដើម្បីឲ្យអ្នកមើលឬក៏អ្នកតាមដានឬក៏អ្នកទស្សនាផ្សេងៗអាច search ឬក៏ស្វែងរកឈ្មោះ channel YouTube របស់យើងបានខ្លីហើយងាយស្រួលស្វែងរកហើយអត់ជាន់ឈ្មោះជាមួយនឹង channel YouTube ផ្សេងៗឬក៏ channel YouTube អ្នកដទៃបាទកុំឲ្យខាតពេលយើងចូលទៅបង្កើត brand channel ទាំងអស់គ្នាមកបាទជាទូទៅគឺខ្ញុំចូលចិត្តចូលទៅតាមលក្ខណៈជា Google Chrome នេះបាទគឺ Google Chrome មួយនេះអញ្ចឹងខ្ញុំចូលចិត្តចូលតាម Google Chrome មួយនេះបាទអញ្ចឹងយើងចូលទៅតាម Google Chrome មកគឺងាយស្រួលមែនតើបាទអញ្ចឹងខ្ញុំសូម select លើ Google Chrome បាទសូមបរិយាបន្តិចបាទហើយនេះគឺជា mail ដែលខ្ញុំធ្វើការបង្កើត main channel នៅក្នុងវីដេអូមុនអញ្ចឹងខ្ញុំសូមចូលតាមរយៈ mail មួយនេះដើម្បីចូលទៅបង្កើត brand channel បាទបន្ទាប់ពីចូលមកដល់ចំណុចមួយនេះហើយគឺគេដាក់ថា search Google or type a URL អូខេកន្លែងនេះគឺយើងសរសេរជា website របស់ YouTube មកកុំឲ្យច្រឡំឬក៏ចូលច្រឡំបាទយើងសរសេរពេញមកគឺ www.youtube.com អូខេគឺសរសេរបែបនេះមកខ្ញុំសូម copy ទុកបន្តិចបាទគឺយើងសរសេរបែបហ្នឹងមកហើយបន្ទាប់មកគឺយើង select ខាងក្រោមនេះឬក៏ចុច enter នៅលើ computer ក៏បានអញ្ចឹងខ្ញុំសូម select លើនេះហើយបាទនេះគឺជា website របស់ក្រុមហ៊ុន YouTube អញ្ចឹង select ចូលទៅទាំងអស់គ្នាមកបាទបន្ទាប់ពីចូលមកដល់ចំណុចបែបនេះឬក៏ផ្ទាំងបែបនេះគឺពុកម៉ែបងប្អូនកលេចមកមើលនៅខាងនេះខាងស្ដាំដៃនេះបាទខាងស្ដាំដៃនេះគឺជា channel YouTube main channel ដែលយើងបានបង្កើតមុននៅក្នុងវីដេអូមុនហ្នឹងបាទអញ្ចឹងយើងអត់ធ្វើអីទៅលើវាទេគឺយើងគ្រាន់តែ select ទៅលើវាបែបនេះមកបាទបន្ទាប់មកនេះចូលមកយក setting នៅខាងក្រោមនេះ settings អញ្ចឹងយើង select ទៅលើ setting ហ្នឹងមកដើម្បីចូលទៅបង្កើត brand channel នៅពេលដែលយើងបង្កើត brand channel គឺយើងអាចធ្វើការ post វីដេអូឬក៏ upload វីដេអូចូលទៅក្នុង brand channel នីមួយៗហ្នឹងបានដើម្បីធ្វើការរកលុយជាមួយនឹងក្រុមហ៊ុន YouTube នៅពេលដែលយើងគ្រប់គោលការណ៍ទាក់ទងនឹង watch time ហើយនឹង subscriber បាទអញ្ចឹងយើងចូលទៅកាន់ setting របស់គ្នាមកបាទហើយគឺយើងអាចបង្កើតបាន brand channel ឬក៏ channel ផ្សេងៗជាច្រើនតាមរយៈ main channel ហើយ main channel ហ្នឹងគឺមានតួនាទីគ្រប់គ្រងទៅលើ brand channel ហ្នឹងគឺយើងអាច post វីដេអូឬក៏ upload វីដេអូផ្សេងៗបាននៅពេលដែលវាមានបញ្ហាអីឬក៏ខូចអីក៏អត់មានប៉ះពាល់ដល់ main channel ទេអញ្ចឹងសូមពុកម៉ែបងប្អូនបង្កើត brand channel ទាំងអស់គ្នាមកបាទមកដល់ផ្ទាំងបែបនេះគឺយើងកុំខ្វល់ចំណុចខាងលើនេះអីបាទវាអត់មានជាសំខាន់អីទេយើងមកមើលចំណុចនេះខាងក្រោមនេះគេដាក់ថា your YouTube channel អញ្ចឹងចំណុចហ្នឹងគឺពុកម៉ែបងប្អូននឹងឃើញឈ្មោះដែលយើងធ្វើការបង្កើត Gmail ហ្នឹងនៅលើហ្នឹងអញ្ចឹងយើងឃើញនេះ3 clear នៅខាងក្រោមនេះchannel status and features create a new channel ហើយនឹង view advanced settings អញ្ចឹងគោលការណ៍ឬក៏គោលដៅសំខាន់របស់យើងគឺយើងបង្កើត brand channel គឺយើងយកclear ទី2នេះ create a new channel គឺយើង select ទៅលើវាបាច់មកបាទនេះកន្លែងនេះគេឲ្យយើង create your channel name អូខេអញ្ចឹងយើងដាក់ឈ្មោះ channel YouTube brand channel ណាដែលយើងគិតថាងាយស្រួលក្នុងការ search ឬក៏ស្វែងរកដើម្បីឲ្យអ្នកមើលឬក៏អ្នកទស្សនារបស់យើងគាត់គ្រាន់តែចូលទៅក្នុង YouTube សរសេរតែឈ្មោះ channel យើងទៅគឺឃើញ channel YouTube របស់យើងអញ្ចឹងយើងដាក់ឲ្យខុសគេកុំឲ្យដូចគេកុំឲ្យជាន់គេបាទគឺដាក់ឲ្យប្លែកពីគេហើយតាក់ទងនឹង content របស់យើងអូខេឥឡូវខ្ញុំសូមដាក់ឈ្មោះជាឧទាហរណ៍ដើម្បីឲ្យបងប្អូនមើល MunTech sharing នេះគ្រាន់តែជាឧទាហរណ៍ទេណា sharing អូខេ MunTech sharing បន្ទាប់មកយើងនេះគ្រីសទៅលើប្រអប់មួយនេះមក I understand that I am creating a new Google account with its own setting including YouTube search and watch history អញ្ចឹងយើង select ទៅលើហ្នឹងបានយើង create បានឬក៏បង្កើតបានអូខេបន្ទាប់ពី select ហើយគឺយើងនេះយើងយកអាកន្លែងពាក្យខាងក្រោមនេះ create អញ្ចឹងយើង select ទៅលើវាមកអូខេហើយបើពុកម៉ែបងប្អូនបានទស្សនាឬក៏ឃើញវីដេអូនេះហើយសូមជួយចុច subscribe និងដាក់សញ្ញាកណ្ដឹងទៅនៅពេលដែលខ្ញុំ post ឬ upload វីដេអូថ្មីៗពុកម៉ែបងប្អូននឹងឃើញមុនគេបាទនេះគឺជា channel ដែលយើងទៅតែបង្កើតមិញហ្នឹងបាទគឺជា brand channel ដែលយើងអាចធ្វើការ post ឬក៏ upload វីដេអូបានបាទគឺយើង upload តាមរយៈបែបនេះតែវីដេអូក្រោយខ្ញុំនឹងចែករំលែកទាក់ទងនឹងការរៀបចំ brand channel ឲ្យបានស្អាតឲ្យលក្ខណៈជា standard នៅពេលដែលយើង post ឬក៏ upload វីដេអូទៅគឺក្រុមហ៊ុន YouTube គេថា channel របស់យើងមានលក្ខណៈ standard គ្រប់តាមគោលការណ៍របស់ក្រុមហ៊ុន YouTube បានត្រឹមត្រូវអូខេអញ្ចឹងសូមអរគុណជួបខ្ញុំបាទនៅវីដេអូក្រោយទាក់ទងនឹងការរៀបចំ brand channel YouTube ដើម្បីធ្វើការ upload ឬក៏វីដេអូចូលទៅក្នុង brand channel Thanks for watching. Subscribe for more.